ាទសួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាហ្នឹងហើយវិលមកជួបគ្នាម្ដងទៀតហើយជាមួយនឹង Channel Khmer House អូខេថ្ងៃនេះ Channel Khmer House มันមានមេរៀនអីយកមកធ្វើបទបង្ហាញឲ្យទេតែវាជាមេរៀនជាក់ស្ដែងណាហ្នឹងដូចជាមេរៀនដែរតែវាជាការងារជាក់ស្ដែងសម្រាប់ពុកម៉ែបងប្អូនដែលគាត់ចង់ដឹងណាគាត់ដែលគាត់ចង់ដឹងថាឲ្យខ្ញុំធ្វើវីដេអូដែលពាក់ព័ន្ធជាមួយនឹងការងារខ្សាច់ណាខ្សាច់មួយម៉ែត្រគីបហ្នឹងស្មើប៉ុន្មានភុងស្ពេត្រូហ្នឹងហើយនេះមិនមែនជាមេរៀនទេតែវាជាការងារជាក់ស្ដែងសម្រាប់ Channel Khmer House ធ្លាប់ឆ្លងកាត់ហើយយើងវាស្ដៀងនឹងមេរៀនដែរបើសិនជាយើងគិតថាការងារនេះបើយើងវាមានកម្រិតវាស់ណាកម្រិតនៃការវាស់ហ្នឹងបានត្រឹមត្រូវវាដូចជាមេរៀនដែរណាហ្នឹងហើយអូខេអញ្ចឹងកុំឲ្យខាតពេលយូរខ្ញុំនឹងបង្ហាញណាខ្ញុំនឹងបង្ហាញបន្តិចទៀតនេះហ្នឹងហើយអូខេចាំមើលតាមដានរបស់អ្នកគ្នា Let's go អូខេឥឡូវចាំមើលខ្ញុំការបញ្យលណាហើយបងប្អូនជាច្រើនគាត់មិនសួរណាគាត់មិនសួរពីរឿងបញ្ហាដែលខ្សាច់ណាដែលគាត់ចង់ដឹងថាខ្សាច់ហ្នឹងមកគីបហ្នឹងស្មើប្រហែលធុងស្ពេត្រូហើយបើតាមពិតទៅខ្ញុំមិនចង់ចេញវីដេអូទេវីដេអូខ្សាច់ប្រហែលធុងស្ពេត្រូក្នុង1ម៉ែត្រគីបហ្នឹងហ្នឹងហើយកាលណាខ្ញុំធ្វើវីដេអូហ្នឹងទៅខ្លាចខុសខ្លាចខុសដោយសារអីទី1ខ្ញុំគិតថាពេលដែលខ្ញុំឆ្លើយថាខ្សាច់ក្នុង1ម៉ែត្រគីបមាន50មាន60មាន70អីក្នុង1ម៉ែត្រគីបនឹងមានប៉ុណ្ណឹងធុងស្ពេត្រូហ្នឹងខ្លាចឆ្លើយអញ្ចឹងទៅបងប្អូនយកតែធ្វើទៅហើយខុសដល់ពេលខុសមកបន្ទោសចំណេះខ្មែរហោតហ្នឹងហើយអញ្ចឹងបានជាខ្ញុំមិនចង់ធ្វើវីដេអូប្រភេទហ្នឹងដែលវាមិនមានភាពជាក់លាក់អញ្ចឹងណាតែបើសិនជាពុកម៉ែបងប្អូនគាត់ចង់ដឹងហើយហើយខ្ញុំនឹងប្រាប់ណាខ្ញុំនឹងប្រាប់ថាខ្សាច់មកគីបមានប្រមាណធុងស្ពេត្រូហើយប្រើប្រភេទធុងស្ពេត្រូយ៉ាងម៉េចហ្នឹងហើយអញ្ចឹងពុកម៉ែបងប្អូនដឹងហើយធុងស្ពេត្រូនៅទីតាំងស្រុកយើងនេះពេលខ្លះវាមានអាចំណុះផ្សេងផ្សេងគ្នាណាពេលចំណុះផ្សេងផ្សេងគ្នាកាលណាខ្ញុំប្រាប់ថាក្នុងមកគីបមាន56ធុងស្ពេត្រូអញ្ចឹងទៅបងប្អូនទៅវត្តទៅវាមិនបានវាមិនគ្រប់វាមានបញ្ហាថាខ្សាច់គេយកមកវាស៊ីលឺស៊ីក្រោមណាអញ្ចឹងបានខ្ញុំអត់ចង់ធ្វើវីដេអូនឹងទេតែដោយសារមានការសំណើពើច្រើនអញ្ចឹងខ្ញុំក៏សម្រេចចិត្តថាចេញវីដេអូនឹងមួយណាហ្នឹងហើយអូខេអញ្ចឹងសម្រេចខ្សាច់សម្រាប់ខ្សាច់1ម៉ែត្រគីបនោះគឺខ្ញុំឆ្លើយថា5មាន56ធុងស្ពេត្រូដោយខ្ញុំលើកឡើងមានអំណាមណាងថា56ធុងស្ពេត្រូក្នុង1ម៉ែត្រគីបនេះគឺខ្ញុំយកធុងស្ពេត្រូប្រភេទធុង18លីត្រណាប្រភេទធុងស្ពេត្រូអាធុងថ្នាំយើងហ្នឹងប្រភេទ18លីត្រយកមកវល់ណាយកមកវល់ហ្នឹងគឺ1ម៉ែត្រគីបហ្នឹងគឺយើងចែកគុណចែកទៅគឺវាស្មើនឹង56ធុងស្ពេត្រូហ្នឹងហើយហ្នឹងហើយអញ្ចឹង56ធុងស្ពេត្រូហ្នឹងបើសិនជាពុកម៉ែបងប្អូនយកធុងផ្សេងយកប្រភេទធុងផ្សេងធុង5លីត្រធុងជាង10លីត្រតិចតួចអីឬក៏ធុងណាតែខុសពីធុងដែលខ្ញុំប្រាប់នេះអញ្ចឹងគឺវត្តទៅគឺអត់ត្រូវទេណាចឹងធុងដែលខ្ញុំប្រាប់ថា1ម៉ែត្រគីបស្មើនឹង56ធុងស្ពេត្រូហ្នឹងគឺខ្ញុំយកធុងស្ពេត្រូប្រភេទធុង18លីត្រណាប្រភេទធុង18លីត្រហ្នឹងយកមកវល់ដោយសារខាងខ្ញុំធ្វើការងារហ្នឹងគឺពួកខ្ញុំវល់អញ្ចឹងណាក្នុង1ម៉ែត្រគីបវល់ទៅគឺវាឃើញប៉ុណ្ណឹងកាលនេះជាការងារជាក់ស្ដែងជាក់ស្ដែងហើយបើយើងយកមកគុណបើយើងយកមកគុណជាមួយនឹងចំនួនលីត្រហ្នឹងក៏វាឃើញដូចគ្នាណាដូចគ្នាគឺខ្ញុំយកមក1000លីត្រហ្នឹងយកមកចែកណាយកមកចែកជាមួយនឹង18ហ្នឹងអញ្ចឹងវាស្មើនឹង56ធុងស្ពេត្រូហ្នឹងដែរហ្នឹងហើយអញ្ចឹងរង្វាស់នៃការវាស់ខ្សាច់គឺវាអត់ដូចទឹកទេប៉ុន្តែយើងអាចប្រហាក់ប្រហែលបានណាយើងអាចប្រហាក់ប្រហែលបានថាចំណុះខ្សាច់មួយគីបហ្នឹងគឺវាអាចប៉ុណ្ណឹងណាគឺវាអាចប្រើបាន56ធុងស្ពេត្រូហ្នឹងចន្លោះហ្នឹងណាចន្លោះហ្នឹងតិចតួចទេគឺវាអត់ខុសគ្នាប្រហែលទេអញ្ចឹងវីដេអូហ្នឹងគិតថាជំរាបជូនប៉ុណ្ណឹងហើយបើសិនជាពុកម៉ែបងប្អូនគិតថា
មិនត្រឹមត្រូវឬក៏ខុសយ៉ាងម៉េចអាចខមមិននៅខាងក្រោមមកថាវាមិនមែនជាចំណុះវាប៉ុណ្ណឹងអញ្ចឹងឬក៏វាលឹះហ្នឹងវាក្រោមហ្នឹងអញ្ចឹងពុកម៉ែបងប្អូនអាចបង្ហាញអាចបង្ហាញបន្ថែមនៅខមមិនខាងក្រោមមកដើម្បីទុកជាបទពិសោធន៍ទាំងអស់គ្នាហ្នឹងហើយពីព្រោះដោយសារនេះវាមិនមែនជាមេរៀនណាវាមិនមែនជាមេរៀនអញ្ចឹងយើងពិបាកនឹងការធ្វើវីដេអូឲ្យវាច្បាស់វាជាក់លាក់ណាមួយហ្នឹងហើយដូចខ្ញុំបានជម្រាបខាងលើអញ្ចឹងបើសិនជាចង់បានច្បាស់លាស់អាហ្នឹងតើតែតើតើយើងមានរង្វាស់ខ្នាតឲ្យត្រឹមត្រូវណារង្វាស់ខ្នាតរបស់វាត្រឹមត្រូវមកយើងនឹងធ្វើឲ្យវាច្បាស់លាស់ប៉ុន្តែដោយសារយើងសប្តាហ៍ហ្នឹងគឺយើងគាត់ថាវល់ធុងស្ពេត្រូហ្នឹងប្រហែលអញ្ចឹងណាមកគីបអញ្ចឹងយើងចង់ដឹងថាប្រហែលធុងស្ពេត្រូអញ្ចឹងអញ្ចឹងយើងគាត់ថាវល់ទៅគឺវាឃើញប៉ុណ្ណឹងដែលសាច់ចំណែកខ្មែរហោធ្លាប់ធ្វើអាការងារហ្នឹងគឺវល់ឃើញតែប៉ុណ្ណឹងដែរណាវល់ឃើញតែប៉ុណ្ណឹងដែរអញ្ចឹងអត់ដឹងថាត្រូវធ្វើវីដេអូនឹងបញ្ចូលយ៉ាងម៉េចឲ្យវាច្បាស់ថាកម្រិតនៃការវាស់ក្នុង1ម៉ែត្រគីបខ្សាច់ហ្នឹងស្មើប្រហែលធុងស្ពេត្រូហើយលើសនឹងឯក្រោមនឹងទៀតគឺវាអត់មានអ្វីម្ល៉េះម្នាងដើម្បីបញ្ជាក់ណាដើម្បីបញ្ជាក់ហ្នឹងហើយអញ្ចឹងក៏សូមអធិស្ស្រ័យដែរចំពោះវីដេអូមួយហ្នឹងបើសិនជាធ្វើទៅវាមិនត្រឹមត្រូវហើយវាមិនពិតប្រាកដច្បាស់ទេសូមពុកម៉ែបងប្អូនអស់មេត្តាអធិស្ស្រ័យផងដោយសារដូចខ្ញុំបានបញ្ចូលពីខាងមុនអញ្ចឹងហ្នឹងបាទអញ្ចឹងក៏សូមអរគុណនិងសូមជម្រាបលា Sốm lúc nẹ chọc địa subscribe bần top 1 chọc rút con đăng núm chìa ca sạch sốm o cun sở mạp ca quam trô channel dưỡng nhộm.